បាទនេះចេញពីគ្រឿងទៀតហើយគឺ Prius 07ទាំងពីរតែម្ដងបងប្អូន Prius 07 Full Touring ពណ៌សផ្លាកលេខ BG ហើយនិង Prius 07ពាក់កណ្ដាល Full ផ្លាកលេខ CB ពណ៌ប្រផេះពណ៌សចេញទៅព្រមគ្នាទាំងពីរតែម្ដងមកគឺបងប្រុសបងស្រីនៅខាងតាកែវហើយនិងនៅខាងបាត់ដំបងមកគាត់ថាគាត់ fan តាម TikTok ទាំងពីរអ្នកតែម្ដងមកមើលតាមមួយជុំតថ្លៃតាមមួយម៉ាត់ទេក៏សុំឡើងមើលប៉ុងលម្អិតថាមានស្អាតអីអត់អញ្ចឹងណាបន្ទាប់ពីឃើញឡានថ្មីឡានស្អាតមានច្រេះហើយក៏ចាប់ផ្ដើមតថ្លៃគ្នាឲ្យយើងរៀបចំមកស្អាតជូនគាត់ហើយដូចសមម្ដងអញ្ចឹងគឺមើលពេញម៉ាស៊ីនពេញពាំងតទឹកភ្លៀងកម្រាលជើងកម្រាលតាប់ឡូតស្អាតហើយមើលពេញម៉ាស៊ីនហើយក៏ចាប់ផ្ដើមបកគលជូនគាត់យកទៅខាងបាត់ដំបងវិញហើយអរគុណមែនតើបងប្រុសបងស្រីនៅខាងបាត់ដំបងមកយក Prius 07 Full Touring ពណ៌សផលិត BG ចេញទៅមួយគ្រឿងហើយក៏អរគុណអ៊ំប្រុសអ៊ំស្រីបាទនៅខាងតាកែវបាទគាត់ថាគាត់ fan ដូចគ្នាមកមើលហើយយូរដូចគ្នាមើលអត់មែនទៅមើលកន្លែងណាផ្សេងទេមកមើលតែកន្លែង Home Car ហ្នឹងម្ដងត្រូវតែម្ដងឥឡូវនេះដូចគ្នាបាទមកមើលលំអិតមែនតើមកឡើងមើលប៉ុងមើលអីឃើញថាឡានថ្មីអត់មានច្រេះអត់មានអីហើយក៏ចាប់ផ្ដើមតថ្លៃឲ្យយើងរៀបចំមកស្អាតហើយយកទៅខាងតាកែវវិញហើយចឹងថ្ងៃនេះចេញពីគ្រឿងអរគុណមែនតើបាទបងប្រុសបងស្រីនៅខាងខេត្តបាត់ដំបងហើយនិងអ៊ំប្រុសអ៊ំស្រីនៅខាងខេត្តតាកែវបាទចំពោះការគ្រប់គ្រង Home Car អញ្ចឹងមកមុនចង់បានឡានស្អាតអាចអញ្ជើញមកមើលបាន Home Car អរគុណ។